បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តចូលមកដល់មេរៀនទី6ដែលយើងនិយាយអំពីពន្យល់ពាក្យនិងពន្យល់ន័យប្រធានបាទបងប្អូនយើងនឹងដឹង3ចំណុចទី1និយមន័យបាទហើយទី2របៀបសរសេរនិងបំរាមដែលគេហាមនៅក្នុងចំណុចមួយមួយតើគេហាមយើងកន្លែងណាខ្លះឥឡូវបងប្អូនយើងចាប់ផ្ដើមបាទពន្យល់ពាក្យពន្យល់ពាក្យនិយមន័យរបស់វាលោកគ្រូមិនចង់សូត្រជានិយមន័យវែងឆ្ងាយឲ្យបងប្អូនពិបាកចាំទេលោកគ្រូគ្រាន់តែនិយាយខ្លីមួយម៉ាត់ឲ្យបងប្អូនចាំចេះថាពន្យល់ពាក្យគឺជាការស្រង់យកពាក្យគន្លឹះឬពាក្យពិបាកនៅក្នុងប្រធានយកមកធ្វើការពន្យល់ឲ្យទៅជាន័យរាយសាមញ្ញអាចយល់បានបងប្អូនចាំប៉ុណ្្នឹងគឺយកពាក្យគន្លឹះឬពាក្យពិបាកមកធ្វើពន្យល់ឲ្យទៅជាន័យរាយសាមញ្ញអាចយល់បានឥឡូវបងប្អូនមើលនេះរបៀបនៅក្នុងការសរសេរគឺគេសរសេរបែបហ្នឹងណាបងប្អូនកត់ចំណាំមែនតើណារបៀបក្នុងការសរសេរគឺគេសរសេរដោយគេដាក់ផ្ដើមដោយពាក្យនាំមុខថាពាក្យអញ្ចឹងមកហើយគេដាក់ពាក្យដែលត្រូវពន្យល់ចូលបាទគេដាក់ពាក្យឬក៏ពាក្យគន្លឹះដែលត្រូវពន្យល់ចូលហើយគេដាក់គឺការអញ្ចឹងមកបន្តគេរៀបរាប់ហើយពេលដែលចប់គេខណ្ឌទៅគេភ្ជាប់ចូលពាក្យមួយទៀតគេដាក់ឯពាក្យហើយគេដាក់ពាក្យនឹងចូលមកបាទបន្តមកទៀតបានគេដាក់មានន័យថាបងប្អូនសង្កេតណាគឺការមានន័យថាគេខុសគ្នាបាទហើយគេបញ្យល់ចឹងមករីឯពាក្យចឹងទៅបាទសំដៅលើចំណាយឯពាក្យបង្ហាញពីយ៉ាងណាវិញពាក្យអីចឹងទៅបងប្អូនឃើញទេនេះគឺរបៀបរបបក្នុងការសរសេរដើម្បីកុំឲ្យវាឆ្គងវាច្រំដែលបងប្អូនសង្កេតមើលពាក្យឯពាក្យរីឯពាក្យចំណាយឯពាក្យយ៉ាងណាវិញពាក្យគឺការមានន័យថាសំដៅលើបង្ហាញពីគឺជាអញ្ចឹងវាអត់ជន់គ្នាច្រំដែលបើបងប្អូនទាំងអស់គ្នាសរសេរគឺការគឺការគឺជាគឺជាអញ្ចឹងហូហែតដដែលតដដែលពេកវាដូចជាសំញាំវាដូចជាដដែលដដែលដែលធ្វើឲ្យគេធុញទ្រាន់ណាឥឡូវបងប្អូនមើលចងចាំបើអ្វីដែលត្រូវយកមកពន្យល់ជាកន្សោមពាក្យឬក៏ឃ្លាអ្នកចាំបាច់ប្រើពាក្យនាំមុខថាឃ្លាឬកន្សោមពាក្យវិញបងប្អូនឃើញហើយអានេះយើងដាក់ពាក្យឯពាក្យរីឯពាក្យចំណែកឯពាក្យយ៉ាងណាវិញពាក្យចុះបើអ្វីដែលយើងយកមកពន្យល់មិនមែនជាពាក្យទេមិនមែនជាពាក្យទេគឺជាកន្សោមពាក្យឬក៏ជាឃ្លាតើបងប្អូននឹងប្រើពាក្យនាំមុខខាងមុខខាងមុខនេះយ៉ាងម៉េចវិញឥឡូវបងប្អូនទៅមើលឧទាហរណ៍ណាឧទាហរណ៍លោកគ្រូមានប្រធានកំណាប់មួយបាទប្រធានកំណាប់មួយបំរើមើលពុតប្រាជ្ញាឲ្យមុតស្មារតីឲ្យមានបើខ្លៅឲ្យប្រាជ្ញបើខ្លាចឲ្យហ៊ានចង់បានរបៀនកុំអៀនកុំខ្មាស់ឧទាហរណ៍ថាបងប្អូនយកពាក្យបំរើមើលពុតមកបញ្យលបងប្អូនមិនមែនយកពាក្យទេបងប្អូនយកឃ្លាហើយនេះគេហៅថាឃ្លាអញ្ចឹងបើបងប្អូនយកឃ្លាមកបញ្យលបែបហ្នឹងបងប្អូនគួរសរសេរយ៉ាងម៉េចតើបងប្អូនគួរសរសេរថាឃ្លាបំរើមើលពុតសំដៅលើឬបងប្អូនសរសេរពាក្យបំរើមើលពុតសំដៅលើនេះដែលបងប្អូនត្រូវពិចារណាអញ្ចឹងបងប្អូនមិនអាចយកថាពាក្យបានទេបងប្អូនត្រូវប្រើថាឃ្លាហេតុអីពីព្រោះអានេះគឺគេប្រើជាឃ្លាណាបំរើមើលពុតនេះជាឃ្លានៅក្នុងកំណាព្យអញ្ចឹងយើងដាក់ថាឃ្លាថាបំរើមើលពុតសំដៅលើតោះណាបងប្អូនកន្លែងហ្នឹងឥឡូវយើងបន្តមកមើលពន្យល់នៃប្រធាននិយមន័យពន្យល់នៃប្រធានគឺជាការធ្វើឲ្យប្រធានទៅជាន័យរាយសាមញ្ញអាចយល់បានដើម្បីឈ្មោះមកសរសេរបំណកស្រាយពន្យល់ន័យប្រធានគឺជាការធ្វើឲ្យប្រធានទៅជាន័យរាយអាចយល់បានដើម្បីឈ្មោះទៅសរសេរបំណកស្រាយបងប្អូនចាំណាធ្វើឲ្យប្រធានទៅន័យរាយអាចយល់បានឈ្មោះទៅសរសេរបំណកស្រាយប៉ុន្តែហេតុអីក៏យើងមិនយល់ពីប្រធានពីព្រោះប្រធានមានបង្កប់នៅពាក្យគន្លឹះដូច្នេះហើយបានជាយើងត្រូវពន្យល់ពាក្យទៅយើងពន្យល់នៃប្រធានអញ្ចឹងយើងយកពាក្យដែលយើងបានពន្យល់នៅក្នុងពន្យល់ពាក្យនោះឯងយកមកជំនួសចូលបង្កើតជាពន្យល់នៃប្រធានអញ្ចឹងបងប្អូនមើលនេះរូបភាពនេះគឺសំខាន់ណាស់ក្នុងការពន្យល់ឲ្យបងប្អូនយល់ថាអ្វីទៅពន្យល់ពាក្យអ្វីទៅពន្យល់នៃប្រធានអញ្ចឹងបងប្អូនមើលឧទាហរណ៍ថារូបភាពតំណាងនេះគឺជាប្រធានមួយអញ្ចឹងមកទាំងមូលនេះគឺជាប្រធានមួយប្រធានសំណេរមួយអញ្ចឹងនៅក្នុងហ្នឹងពណ៌ក្រហមនេះគឺជាពាក្យគន្លឹះពណ៌លឿងនេះជាពាក្យគន្លឹះបងប្អូនណាពណ៌ទាំងពីរនេះជាពាក្យគន្លឹះអញ្ចឹងយើងត្រូវយកពាក្យក្រហមហ្នឹងយកមកពន្យល់
យើងត្រូវយកពាក្យលឿងហ្នឹងយកមកបញ្យលមែនទេហើយពេលខ្លះវាជា clear ឬកន្សោមពាក្យអីចឹងទៅហើយបងប្អូននឹងដឹងថាកន្សោមពាក្យ clear ហ្នឹងយ៉ាងម៉េចយើងនឹងជួបនៅបន្តបន្តទៀតយើងនឹងដឹងណាឥឡូវលោកគ្រូប្រាប់សិនមុននឹងចូលដល់ការបញ្យលរូបភាពនេះលោកគ្រូប្រាប់ថាបញ្យលនៃប្រធានគេច្រើនប្រើពាក្យបែបនេះស្របទៅតាមការបញ្យលពាក្យខាងលើប្រធានមានន័យថាឬដូចនេះទស្សនៈខាងលើមានន័យថាបាទគេច្រើនប្រើពាក្យបែបហ្នឹងនៅក្នុងពាក្យនាំមុខរបស់វាឥឡូវបងប្អូនមើលនេះលោកគ្រូបញ្យលឧទាហរណ៍ថាយើងចាប់ផ្ដើមយកពាក្យមកបញ្យលយើងយកអាកាហមនេះជាពាក្យកលឹះមែនទេបងប្អូនយើងយកមកបញ្យលបន្ទាប់មកបញ្យលទៅយើងយកពណ៌លឿងមកបញ្យលទៀតនៅពេលដែលយើងបញ្យលពណ៌កាហមវាចេញមកពណ៌ខ្មៅនៅពេលបញ្យលពណ៌លឿងវាចេញមកពណ៌បៃតងអញ្ចឹងបងប្អូនមើលទៅនឹងឲ្យយល់ណានៅពេលដែលយើងយកពាក្យកលឹះមកបញ្យលវាចេញជាអត្តន័យនៅពេលយកពាក្យកលឹះមកបញ្យលវាចេញជាអត្តន័យនៅពេលបញ្យលនៃប្រធានបងប្អូនមើលកន្លែងហ្នឹងមែនតើណានៅពេលបញ្យលនៃប្រធានគឺគេយកអាអត្តន័យនេះយកអត្តន័យនេះទៅជំនួសចូលពាក្យដើមវាវិញយកអត្តន័យនេះទៅជំនួសចូលពាក្យដើមវាវិញអញ្ចឹងគេលែងឃើញពាក្យកលឹះដើមនោះទៀតហើយគេឃើញតែពាក្យដែលបានបញ្យលឃើញទេបងប្អូននេះអញ្ចឹងមានន័យថារូបភាពប្រធានហ្នឹងគឺផ្លាស់ប្ដូរហើយប៉ុន្តែมันប្រែប្រួលអត្តន័យវាទាំងស្រុងទេបងប្អូនត្រូវមើលណាយើងយកពាក្យរាយបញ្យលបានទៅដាក់ចូលយកពាក្យរាយបញ្យលបានទៅដាក់ចូលអញ្ចឹងអាពាក្យដើមរបស់វានេះគឺបាត់ខ្លួនហើយនោះគេឲ្យឈ្មោះថាពន្យលនៃប្រធានប៉ុន្តែបងប្អូនសង្កេតមើលកន្លែងដែលលោកគ្រូគូសក្រហមនេះនៅពេលបងប្អូនយកពាក្យថ្មីទៅដាក់បញ្ចូលនៅក្នុងកន្លែងហ្នឹងពាក្យដែលបញ្យលបាននេះទៅដាក់ចូលជំនួសឲ្យពាក្យក្រហមពាក្យលឿងហ្នឹងអញ្ចឹងវាមានដំណរនេះពាក្យចាស់ប៉ះជាមួយពាក្យថ្មីបងប្អូនឃើញទេនេះវាប៉ះគ្នាវាប៉ះគ្នាវាប៉ះទង្គិចគ្នាវាប៉ះឲ្យគ្នាអញ្ចឹងយើងជាអ្នកសរសេរយើងត្រូវឆ្លាតយើងត្រូវថែមថយបញ្ចេញបញ្ចូលណាយើងត្រូវច្នៃកន្លែងហ្នឹងដើម្បីកុំឲ្យវាឃើញដំណរហ្នឹងវាដែលនាំមកពេលដែលយើងអានមកវាឆ្កោងអញ្ចឹងបងប្អូនថែមថយបញ្ចេញបញ្ចូលបានតោះនេះបងប្អូននឹងកន្លែងហ្នឹងសរុបមកវិញពន្យល់នៃប្រធានគឺជាការយកពាក្យដែលពន្យល់បានយកពាក្យដែលពន្យល់បានទៅជំនួសចូលពាក្យដើមរបស់វាវិញហើយគេមិនឃើញវត្តមានពាក្យដើមនោះបន្តទៀតឡើយបងប្អូនចាំតែប៉ុណ្ណឹងទៅបានអូខេឥឡូវបងប្អូនទៅមើលឧទាហរណ៍យើងមានប្រធានមួយបង្រៀនមនុស្សម្នាក់ឲ្យចេះស្ទូចត្រីប្រសើរជាងឲ្យត្រីមនុស្សនោះចូលបញ្យលពំនោខាងលើនេះដោយលើកយកអត្ថបទទីពឹងថ្មីនៅក្នុងរឿងព្រះអាទិត្យថ្មីរះលផែនដីចាស់មកបញ្ជាក់ឲ្យបានច្បាស់អញ្ចឹងបងប្អូនចាំមើលយើងយកពាក្យបង្រៀនយកមកពញ្ញុលយើងយកពាក្យឲ្យយកមកពញ្ញុលបង្រៀនមានន័យថាការបង្ហាត់បង្ហាញឲ្យចេះដឹងលើជំនាញណាមួយចាស់ច្បាស់លាស់រីឯពាក្យឲ្យជាការផ្ដល់ជូនឬប្រគល់អញ្ចឹងបងប្អូនមើលសង្កេតជាមួយលោកគ្រូទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមមើលថានៅពេលយើងពន្យល់នៃប្រធានយើងពន្យល់យ៉ាងម៉េចឥឡូវបងប្អូនមើលសិនថាបង្រៀនយើងពន្យល់មកបានអានេះដល់ពេលឲ្យយើងពន្យល់មកបានបែបនេះដល់ពេលពន្យល់នៃប្រធានគេលែងឃើញពាក្យបង្រៀននិងពាក្យឲ្យនេះទៀតហើយគេឃើញតែពាក្យដែលយើងខំពន្យល់បាននេះនៅក្នុងអត្តន័យនៃប្រធាននឹងវិញអញ្ចឹងបងប្អូនចាំមើលយើងជួសចូលយ៉ាងម៉េចតទៅជួសចូលបងប្អូនត្រូវបារម្ភអារឿងពាក្យនេះពាក្យនេះគេថាពាក្យថ្មីទៅជំនួសពាក្យចាស់វាប៉ះជាមួយអាពាក្យមនុស្សនេះវាប៉ះជាមួយជាងប៉ះជាមួយត្រីនេះអញ្ចឹងវាឆ្កោងអញ្ចឹងបងប្អូនត្រូវថែមថយបញ្ចេញបញ្ចូលតើណាឥឡូវយើងមើលនេះដូចនេះប្រធានខាងលើមានន័យថាឃើញទេអត់មានបង្រៀនទេណាការបង្ហាត់បង្ហាញនរណាម្នាក់ឲ្យចេះដឹងលើជំនាញក្នុងការស្ទូចត្រីបងប្អូនឃើញហើយនេះបងប្អូនឃើញយើងយកមកប្រើហ៎ឃើញទេក្នុងការស្ទូចត្រីឃើញអត់នេះវាប្រសើរជាងការផ្ដល់ឬប្រគល់ការផ្ដល់ឬប្រគល់ជូននេះមិនអត់យកមកថាយើងថែមយើងថយដល់ទេទៅលើមនុស្សនោះស្រាប់ស្រាប់ឃើញទេឃើញទេបងប្អូនការបង្ហាត់បង្ហាញនរណាម្នាក់ឲ្យចេះដឹងលើជំនាញក្នុងការស្ទូចត្រីវាប្រសើរជាងការផ្ដល់ឬប្រគល់ត្រីទៅឲ្យមនុស្សនោះស្រាប់ស្រាប់តែប៉ុណ្្នឹងឯងពន្យល់នៃប្រធានអត់មានទៅថែមហោហែទៀតទេគឺតែប៉ុណ្្នឹងឯងគេហៅថាពន្យល់នៃប្រធានហើយបងប្អូនចាប់តាមសង្កេតជាមួយលោកគ្រូទៀតបងប្អូនសង្កេតនៅក្នុងប្រធានយើងអត់មានពាក្យក្នុងទេក្នុងការស្ទូចត្រីនេះអត់ឃើញទេចុះហេតុអីយើងបានពីណាមក
យើងបន្ថែមវាប្រសើរអានេះមានតែប្រសើរជាងជុំមានពាក្យវាមកពីណាថាយើងបន្ថែមឃើញទេអពាក្យស្រាប់ស្រាប់នេះមានមកពីណានៅក្នុងបទធៀបថាមកពីណាយើងបន្ថែមអញ្ចឹងហើយបានលោកគ្រូនិយាយថាពេលដែលយើងជំនួសចូលយើងអាចថែមយើងអាចថយអាចបញ្ចេញអាចបញ្ចូលធ្វើម៉េចឲ្យសេចក្តីរបស់យើងអានទៅក៏មកវាឆ្កោងតោះនេះបងប្អូនបានយើងឃើញទេតនីពាក្យដើមរបស់វាគឺបង្រៀនមែនទេបងប្អូននេះបង្រៀនឃើញទេអូកន្លែងនេះពាក្យដើមរបស់វាអីគេនេះឲ្យមែនទេបងប្អូនអញ្ចឹងនេះហើយគេហៅពន្យល់នៃប្រធានលោកគ្រូសូមបញ្ជាក់ពន្យល់នៃប្រធានបងប្អូនមិនអាចរៀបរាប់ហូហែលើសពីនឹងបានទេគ្រាន់តែយកពាក្យពន្យល់បានមកដាក់ចូលហើយបងប្អូនអត់ទៅបកស្រាយរញ៉េរញ៉ៃសាងជាកំហុសឡើយនេះបងប្អូនសូមចាំកន្លែងហ្នឹងបាទបងប្អូនយើងវីដេអូយើងក៏បានមកដល់ទីបញ្ចប់ទៀតហើយនៅក្នុងមេរៀននេះហើយសម្រាប់បងប្អូនយើងដែលមិនទាន់ច្បាស់បងប្អូនត្រូវមើលវីដេអូនេះឡើងវិញឆ្ងល់ឆាតមកសួរលោកគ្រូណាអរគុណបងប្អូនយើង/វីដេអូយើងប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូបន្តទៀត។